ចាជម្រាបសួរមិត្តភក្តិបងប្អូនទាំងអស់គ្នាថ្ងៃនេះមកដឺសែសូមចែករំលែកពីវិធីធ្វើសាច់ជ្រូកឆាប្រៃផ្អែមឬផ្ទះខ្ញុំហៅថាសាច់ជ្រូកលីងទឹកត្រីចាជាធម្មតាខ្ញុំមិនសូវធ្វើម្ហូបទេខ្ញុំតែងតែធ្វើនំប៉ុន្តែម៉ាក់ខ្ញុំក៏អត់នៅផ្ទះអញ្ចឹងខ្ញុំធ្វើម្ហូបពេលណាដែលគាត់អត់នៅផ្ទះកូនស្រីខ្ញុំគាត់តែងតែកម្មង់ម្ហូបនេះចាពីព្រោះគាត់យល់ថាខ្ញុំធ្វើម្ហូបនេះឆ្ងាញ់គាត់អត់ពេលដែលមកអត់នៅគាត់តែងតែឲ្យខ្ញុំធ្វើជាច្រើនដងអញ្ចឹងឆ្លៀតពេលលើកនេះខ្ញុំនឹងថតវីដេអូនេះចែករំលែកជូនបងប្អូនទាំងអស់គ្នាគ្រាន់ជាគំនិតក្រែងបងប្អូនអត់នឹករកថាមិនដឹងជាធ្វើម្ហូបអីពិសាបងប្អូនអាចសាកល្បងធ្វើលោមើលចាជាម្ហូបមួយដែលខ្ញុំណែនាំដែរហើយក៏ជាម្ហូបដែលខ្ញុំយល់ថាខ្ញុំធ្វើពិតជាឆ្ងាញ់មែនចាអញ្ចឹងកុំបង្អង់យូរយើងទៅមើលវិធីធ្វើទាំងអស់គ្នាចាចាអញ្ចឹងបងប្អូនប្រើសាច់ជ្រូក3ជាន់ចាកុំយកខ្លាញ់ពេកយកសាច់ជ្រូក3ជាន់មានខ្លាញ់តិចតិចបានហើយចាយកខ្ញុំប្រើសាច់ជ្រូក3ជាន់1គីឡូរួចយកមកលាងទឹកឲ្យស្អាតហើយជាយកស្បែកចេញចាបន្ទាប់មកបងប្អូនហាន់ជាដុំជាដុំចាកុំសើហាន់ដុំធំតូចតូចពេកហាន់ដុំរាងធំធំបន្តិចពីព្រោះយើងយកទៅរំងាស់យកខ្លាញ់ចេញធ្វើឲ្យសាច់យើងវាស្វិតដែរអញ្ចឹងយើងហាន់ដុំតូចពេកសាច់នៅសល់តែតូចតូចទេចាអាចហាន់ដុំធំធំដែរចាមើលឃើញរូបដែលខ្ញុំហាន់ប៉ុនមេជើងអីទៅចាចាហាន់ទាំងអស់អញ្ចឹងសូមអនុញ្ញាតហាន់បន្តឲ្យអស់សិនចាចាបន្ទាប់ពីហាន់សាច់រួចហើយយើងមកធ្វើទឹកត្រីដែលត្រូវយកទៅស្រោចជាមួយវាចាបងប្អូនប្រើស្ករសក៏បានស្ករក្រហមដូចខ្ញុំចេះក៏បានស្ករត្នោតក៏បានចាចំនួន2ស្លាបព្រាបាយហើយប្រើទឹកត្រីចំនួន3ស្លាបព្រាបាយបងប្អូនអាចភ្លក់មើលក៏បានដែរពីព្រោះទឹកត្រីរបស់បងប្អូននិងទឹកត្រីរបស់ខ្ញុំវាអាចប្រៃខុសគ្នាដែរណាចាបងប្អូនអាចដាក់ប៉ុណ្ណឹងតាមខ្ញុំហើយបងប្អូនភ្លក់មើលបើសិនជាសាបបងប្អូនអាចថែមទៀតក៏បានចានិងទឹកសុទ្ធធម្មតាចំនួន5ស្លាបព្រាបាយកូរចូលគ្នាឲ្យល្អបើបងប្អូនយល់ថាទឹកត្រីបងប្អូនអត់សូវប្រៃបងប្អូនអាចដាក់ទឹកយើងនឹងតែ4ស្លាបព្រាបាយឬក៏4ស្លាបព្រាបាយកន្លះក៏បានដែរវាទៅតាមប្រភេទទឹកត្រីដែរទេចាបន្តែស្ករសផ្អែមដូចគ្នាខ្ញុំយល់ថាយើងអាចប្រើ2ស្លាបព្រាបាយបានហើយចារួចកូរឲ្យល្បាយទាំងអស់ហ្នឹងលាយចូលគ្នាល្អតែប៉ុណ្្នឹងឯងគ្រឿងផ្សំបងប្អូនលាយតាមខ្ញុំទៅគឺអត់ខុសទេរសជាតិចេញមកប្រៃផ្អែមល្មមចាចាអញ្ចឹងយើងចាប់ផ្ដើមដាក់សាច់ជ្រូក3ជាន់យើងចូលខ្ទះដើម្បីចំហៀវឬខាងភាសាស្រុកខ្ញុំគេហៅចំហៀវខាងបងប្អូននឹងហៅអីដើម្បីយកខ្លាញ់ចេញខ្លះចាបងប្អូនប្រើភ្លើងដំបូងអាចបើកភ្លើងឲ្យខ្លាំងបន្តិចឲ្យខ្ទះក្ដៅហើយចាក់សាច់ជ្រូកចូលចាហើយទៅដូរមកភ្លើងមធ្យមវិញហើយដាក់សាច់ជ្រូកនឹងនៅលើភ្លើងនឹងចាកោឆាត្រឡប់កោឆាត្រឡប់យូរយូរម្ដងទៅដើម្បីយើងយកខ្លាញ់ចេញពីសាច់ជ្រូក3ជាន់ខ្លះកុំឲ្យនៅខ្លាញ់ច្រើនពេកចាបងប្អូនមិនបាច់កូរញឹកពេកក៏បានដែរគ្រាន់តែឧស្សាហ៍មកមើលវាផងហើយឆាត្រឡប់ឲ្យយកឲ្យខ្លាញ់ចេញហើយឲ្យសាច់ជ្រូកយើងឡើងពណ៌ក្រហមក្រៀមល្អចាបងប្អូនអាចក្រៀមមើលតាមក្នុងវីដេអូរបស់ខ្ញុំនេះក្រៀមឲ្យរៀងក្រៀមបន្តិចទៅទើបយើងញ៉ាំទៅឆ្ងាញ់ចាចាបន្ទាប់ពីក្រៀមដែលយើងបានចង់បានហើយបងប្អូនចាក់ខ្លាញ់ចេញឲ្យអស់ចាចាក់ខ្លាញ់ចេញឲ្យអស់ហើយយកសាច់ជ្រូក3ជាន់នៅក្នុងខ្ទះមកដាក់លើចង្ក្រានម្ដងទៀតដោយប្រើភ្លើងតិចតិចចាប្រើភ្លើងតិចតិចហើយបងប្អូនចាប់ផ្ដើមស្រោចទឹកត្រីដែលយើងលាយជាមួយស្ករនោះទាំងអស់ចូលតែម្ដងចាបងប្អូនមិនបាច់ខ្លាចប្រៃទេស្រោចទាំងអស់តែម្ដងអត់អីទេចាចាសំទោសបងប្អូនស្រោចឲ្យអស់ហើយប្រើភ្លើងមធ្យមចាកុំខ្លាំងពេកកុំខ្សោយពេកប្រើភ្លើងរៀងខ្លាំងបន្តិចបានហើយចាកុំឲ្យខ្លាំងពេកហើយក៏កុំឲ្យខ្សោយពេកដែរចាហើយឆាឲ្យទឹកត្រីនិងសាច់យើងខាស់ចូលគ្នាចាឲ្យទឹកត្រីខាស់ជ្រាបចូលទៅក្នុងសាច់ឲ្យខាស់ទឹកឲ្យអស់ណាចាបងប្អូនអាចដាក់ចោលអញ្ចឹងហើយរងាស់គាត់ឲ្យនៅពុះពុះពុះប្រើភ្លើងតិចតិចចា
ើបធ្វើឲ្យទឹកត្រីយើងចូលទៅក្នុងសាច់ធ្វើឲ្យសាច់យើងមានរសជាតិផ្អែមប្រៃល្មមឆ្ងាញ់ចា៎អញ្ចឹងសូមអនុញ្ញាតរំងាស់សាច់និងទឹកត្រីឲ្យចូលគ្នាល្អសិនចា៎បងប្អូនតែងតែឧស្សាហ៍តិចតិចមកកូរផងណាការកុំទុកចោលប្រយ័ត្នទៅដើរទៅនិយាយតែគេអីសាច់ជ្រូកខ្លោចអស់ចា៎ខ្ទះខ្លោចអស់ចា៎រួចហើយបងប្អូននេះទឹកត្រីបានរីងខាសជ្រាបចូលទៅក្នុងសាច់អស់ហើយគឺស្ងួតហើយឈ្ងុយណាស់បងប្អូនអើយក្លិនឈ្ងុយពេញផ្ទះតែម្ដងធ្វើឲ្យគោពោះក្លៀនបាយណាស់ឥឡូវនេះរួចហើយបងប្អូនអាចរៀបចំដួសដាក់ចូលក្នុងចានដើម្បីរៀបចំទទួលទានអាហារបានហើយចាទំនោងណាស់ណាបងប្អូនពិតជាឆ្ងាញ់មែនគ្រាន់តែអត់មានបន្លែបន្តិចបងប្អូនអាចពិសាជាមួយនឹងត្រសក់ចាចិត្តជាចំណិតចំណិតអាចផ្ទាប់ក៏បានឬបងប្អូនអាចពិសាជាមួយនឹងឪឡឹកទុំក៏បានដែរចាពិតជាចាប់អារម្មណ៍មែនណាបងប្អូនឈ្ងុយហើយធ្វើឲ្យក្លៀនបាយណាស់ចាអញ្ចឹងអរគុណច្រើនបងប្អូនចំពោះការតាមដានទស្សនានៅវីដេអូមួយនេះបើបងប្អូនពេញចិត្តនៅវីដេអូមួយនេះជួយចុច like ចុច share និងបងប្អូនណាអត់ទាន់ជួយចុច subscribe សូមជួយចុច subscribe ឲ្យ channel របស់ខ្ញុំផងហើយបើបងប្អូនធ្វើទៅបានលទ្ធផលបែបមិនឆ្ងាញ់មិនឆ្ងាញ់ឬក៏មានបញ្ហាអីបងប្អូនអាច comment នៅក្នុង clip នេះបានចាយើងខ្ញុំនឹងឆ្លើយចុះតបជូនបងប្អូនអរគុណច្រើនជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតចា